Gansberg, a real German premium beer. Lokirilo, Mandanao, Pratin Angapipcharakam, Nipati Ukraine, Ban Banghalpormin, Aldan, Hosrong Mochovsai, Dowie, the new boy of Ukraine, Capitaiti Dabun, Kanyani, Badanta, Ka Dutching Chun, Korop Complu Tom, Nung, Korop Ramsel, same same teeth, I would same same teeth, Dai Tulang, Dowie, Tikrong Chungyang, Kuvimin, Riape, Pisabara Makhoi. ការថ្លែងរបស់លោកអដាមសណៃគីរីឡូម៉ាន់ដាណៅក៏ធ្វើឡើងឆ្លើយតបនឹងប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លែនស្គីបានចោទសួរថាតើរុស្ស៊ីបានអ្វីពីលោកគឹមជុងអ៊ុនក្នុងដំណើរដែលមានរងនាំក្រេខាងជើងនេះសម្រាប់ជន់ទឹកដីរុស្ស៊ីនៅពេលនេះលោកគីរីឡូម៉ាន់ដាណៅបានបញ្ជាក់ថាតាមប្រភពចារកម្មដែលផ្ដល់ចេញពីទីក្រុងមូស្គូនិងពីខាងក្នុងនៃសមរភូមិទឹកដីអ៊ុយក្រែនពីភាគីរបស់រុស្ស៊ីនោះគឺ
ក៏រេខាងជើងរុយទៅហើយលោកគីរីឡូមណ្ដាណៅដែលធ្វើអធិប្បាយនេះក៏ដូចនឹងលោកសេឡេនស្គីពិនិត្យមើលអំពីវត្តមានរបស់លោកគឹមជុងអ៊ុនដែលមកជួបសមាភិកគីរុស្ស៊ីវ្លាឌីមៀពូទីនទីមានដំណបដិការដូចគ្នានៅក្នុងទឹកដីរុស្ស៊ីកាលពីថ្ងៃទី13កញ្ញានេះហើយបណ្ដាញផ្សាយព័ត៌មានរបស់ពួកប្រចាំប្រទេសបានធ្វើសេចក្តីរាយការណ៍ថាទីក្រុងមូស្គូតាមរយៈលោកគឹមជុងអ៊ុនមានវត្តមាននៅលើទឹកដីរុស្ស៊ីនោះគឺ ក្រុងមូស្គូពិតជាបានស្នើឲ្យក្រុងឈុងយ៉ាងផ្ដល់អាវុធផ្សេងៗទៀតទៅឲ្យក្រុងមូស្គូប្រយោជន៍ដើម្បីដោះដូរគ្នានៅការផ្ដល់បច្ចេកទេសផ្នែកវិទ្យាសាស្ត្រនៃការបញ្ជូនអ្នកបច្ចេកទេសទៅជួយកូរ៉េខាងជើងក្នុងការអភិវឌ្ឍរ៉ុកែតកែរណបដែលកូរ៉េខាងជើងព្យាយាមក្នុងការពង្រីកអានុភាពនៃរ៉ុកែតកែរណបនេះច្រើនខែមកហើយនេះហើយយល់គ្នានេះទីក្រុងឈុងយ៉ាងប្រកាសណាស់នឹងទទួលបាន ព្រឹងអន្តរជាតិហើយក៏ស្បៀងអាហារពីរុស្ស៊ីផងដែរបើតាមប្រធានចារកម្មរបស់អ៊ុយក្រែននោះនេះគឺមួយខែមកនេះប្រហែលជាមួយខែកន្លះក៏ថាបានក្រោយពីមានកិច្ចប្រឹងប្រែងនេះគឺកូរ៉េខាងជើងបានបញ្ជូនគ្រាប់កំភ្លើងធំហើយនិងអាវុធផ្សេងៗទៀតនោះទៅតាមការសន្យារបស់ខ្លួនទៅហើយទៅឲ្យរុស្ស៊ីជាមួយនឹងការដែរកូរ៉េខាងជើងចង់បានអ្វីពីរុស្ស៊ីមកវិញតាមដែលខ្លួនអាចចង់បាននៅពីនេះ ការវិដំឡៃនិងការវិភាគរបស់ប្រធានចារកម្មអ៊ុយក្រែននេះនៅពេលនេះពួកប្រចាំប្រទេសនិងសហរដ្ឋអាមេរិកចារកម្មរបស់អាមេរិកកំពុងតែដាក់ការសង្ស័យថារុស្ស៊ីទំនងប្រើប្រាស់គ្រាប់កំភ្លើងធំរបស់កូរ៉េខាងជើងរួចទៅហើយ គឺដូចដែលមានការបញ្ជាក់របស់ប្រធានចារកម្មនៃអង្គភាពចារកម្មអ៊ុយក្រែននេះមែនប៉ុន្តែក្នុងរូបភាពមួយដែលរុស្ស៊ី មានការប្រព្រឹត្តដោយប្រុងប្រយ័ត្នបំផុតរុស្ស៊ីមិនចង់ឃើញមានភស្តុតាងណាមួយដែលថាកូរ៉េខាងជើងដល់គ្រាប់កំភ្លើងធំទៅឲ្យខ្លួននោះទីដែលម្យ៉ាងទៀតរុស្ស៊ីមិនចង់ប្រាប់សញ្ញាចុះខ្សោយរបស់ខ្លួនទៅពួកប្រចាំប្រទេសនោះទីដែលថាទីបំផុតមហាអំណាចនេះបែរជាប្រើប្រាស់អាវុធរបស់កូរ៉េខាងជើងឬក៏ប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនទៅវិញគឺមិនស័ក្តិសមនោះទីរុស្ស៊ីត្រូវបានរាយការណ៍មកថាជាប្រទេសដែលផ
ប្រទេសមួយចំនួនដែលកំពុងតែជួបការលំបាកក្នុងការស្ដារលទ្ធភាពរបស់ខ្លួនក្នុងការទ្រាំលក្ខណៈដើម្បីបន្តសង្គ្រាមរាប់ខែទៅមុខទៀតជាមួយនឹងអ៊ុយក្រែនប៉ុន្តែទីបំផុតពួកប្រចាំប្រទេសនិងចារកម្មរបស់ពួកប្រចាំប្រទេសរួមទាំង ប្រធានចារកម្មរបស់អ៊ុយក្រែនរូបនេះផងដែរអង្គថារុស្ស៊ីបើទោះជាត្រូវបានគេចាត់ទុកថាអាចផលិតគ្រាប់កំភ្លើងធំមួយឆ្នាំបានពីរលានគ្រាប់ក៏ដោយក៏មិនអាចផលិតបានដូចចិត្តរបស់ខ្លួននោះទេព្រោះនៅពេលនេះវត្ថុធាតុដើមនៃការផលិតគ្រាប់កំភ្លើងធំនេះនិងការផលិតអាវុធផ្សេងៗទៀតគឺរុស្ស៊ីมันមានគ្រប់គ្រាន់នៅក្នុងដៃនោះទេដែលចាំបាច់ត្រូវតែស្វែងរកជំនួយនៃការប្រើប្រាស់គ្រាប់កំភ្លើងធំនេះពីសម្ព័ន្ធមិត្តរប
ក៏រេខាងជើងទៅហើយដោយការរបស់លោកគីរីឡូម៉ាន់ណាណៅប្រធានចារកម្មរបស់អ៊ុយក្រែននេះព្រោះថានៅពេលដែលរដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីលោកសេហ្គីសេស្គូទទួលទស្សនកិច្ចការពារចុងខែកក្កដានោះគឺមានកិច្ចព្រមព្រៀងសម្ងាត់ទៅហើយរវាងទីក្រុងមូស្គូនិងទីក្រុងជុងយ៉ាងក្នុងការដោះដូរអាវុធជាមួយគ្នានេះដូច្នេះវាមិនពិបាកទេក្នុងការបញ្ជូនអាវុធពីកូរ៉េខាងជើងទៅរុស្ស៊ីព្រោះប្រទេសពីរនេះមានព្រំដែនជាប់គ្
ទៅដល់តំបន់មួយនៃតំបន់ស៊ីវរីហើយបានជួបលោកវ្លាឌីមៀរពូទីនសមាភិគីរបស់ខ្លួននោះគឺធ្វើដំណើរតាមរថភ្លើងដែលរថភ្លើងចេញពីទីក្រុងឈុងយ៉ាងហើយឆ្ពោះទៅព្រំដែននៃប្រទេសរុស្ស៊ី ហើយច្បាស់ណាស់វាងាយបំផុតដែលទីក្រុងឈុងយ៉ាងងាយបញ្ជូនគ្រាប់កម្លាំងធំឬគ្រាប់ផ្សេងៗទៀតដឹកតាមរថពេទ្យដែករថដឹកតាមរថភ្លើងរបស់ខ្លួនដូចនេះដោយការធ្វើដំណើររបស់លោកគឹមជុងអ៊ុនទៅជួបលោកពូទីនផងដែរនេះសហរដ្ឋអាមេរិកបានព្រមមានហើយថាបើសហរដ្ឋអាមេរិកចាប់បានថាកូរ៉េខាងជើងពិតជាបញ្ជូនគ្រាប់ឬក៏កម្លាំងណាមួយទៅឲ្យរុស្ស៊ីនោះគឺសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចធ
chân thay tiệt đầm bay kiếp sân cát tư lư tì krong chung giang hỏi đạc tân cam thôn thông bằng phát tư lư rộp bò phát đại ca nơi tì krong chung giang xa rốt ám rích tiêm tì áo tì krong chung giang tư tư sqo thả rù si chi liên biên ôi kren cư chi rương khô chọc bập ăn đạc chiệt thôn thông bằng phát bản tay kết đăng tha nơi bê đê lô Kim Jong Un bàn chụp cho mùi nâng xa mạ phía kì rà bạc luôn cơ lô Vladimir Putin nụ cơ lô Kim Jong Un bàn xanh cha tha nâng quam trô rù si đợi ăn lạc hẳn nông ca thu dân kriêm chi mùi nâng ôi kren đại lô Kim Jong Un chăn tục tha vì chi dân kriêm đam bay dây rây phiếp nâng đam bay ca phía sân thật sọc rà bạc rù si bàn tay nè dân kê ca khá nơi ta kết tha ca đại gây kháng chương bở ai hiên bình chun à vốt tự ao rù si vì mình men chi chăn tẹ rà bạc tì krong chung giang tại mẹ anh nụ tì vì anh chị ca bao phương khiu rứt có ao cầm nứt ao dốc bol trên quy tì krong pê căng phong đài bởi tì krong pê căng có chi cha vai rốc bà tì krong chung giang phong đài đức này krong pê căng bất chì miên ân tì bùl đàm bay xâm rõ xâm rùl ao tì krong chung giang xâm rách thôi giang nà bằng chun krong cầm phương nụt tam đài ca chong bàn របស់ ទីក្រុងមូស្គូពួកប្រចាំប្រទេសនិងអ្នកវិភាគមួយចំនួនក៏មើលឃើញទៀតថាសូម្បីតែចិនខ្លួនគេផ្ទាល់នេះក៏ចង់បញ្ជូនអាវុធជួយរុស្ស៊ីផងដែរប៉ុន្តែស្ថិតនៅក្នុងស្ថានភាពមួយដែលចិនមិនចង់បង្ហាញនៅគំនិតឬក៏មិនចង់បង្ហាញនៅកិច្ចសហប្រតិបត្តិការណាមួយជាចំហជាមួយនឹងទីក្រុងមូស្គូនោះទីដែលគេគិតថាទីក្រុងប៉េកាំងដែលអះអាងថាខ្លួនឯងជារដ្ឋការពារសន្តិភាពពិភពលោកនោះហើយតាំងខ្លួនជាអ្នកសម្របសម្រួល ឲ្យមានការចរចារវាងរុស្ស៊ីនិងអ៊ុយក្រែននោះគឺមិនចង់បញ្ចេញអាវុធណាមួយទៅឲ្យរុស្ស៊ីនោះទីទោះកាលៈទេសៈណាក៏ដោយនោះ Let me tell you the story. A real German premium beer. ពិសារដោយការទទួលខុសត្រូវ